សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងខ្លីមួយមកចែករំលែកដល់បងប្អូនទាំងអស់គ្នាឲ្យចេះអំពីរបៀបការចូលទៅបិទអឺការមើលឃើញនៅក្នុងកម្មវិធី Messenger ពេលដែលយើងចូលមើលកម្មវិធីដែលគេ chat មកគឺយើងអត់ឲ្យគេដឹងថាតើយើងបានចូលមើលនៅ chat ជាសំឡេងឬក៏ chat ជាអក្សរនៅក្នុងកម្មវិធី Messenger ទេបងប្អូនបាទអញ្ចឹងមុននឹងចូលទៅបទបង្ហាញនេះដែរសូមបងប្អូនដែលគាត់អត់ទាន់បានជួយ Subscribe និងដាក់សញ្ញាកណ្ដឹងឲ្យ Channel ខ្ញុំទេសូមបងប្អូនជួយចុចអ្នកមួយដើម្បីទទួលបាននូវវីដេអូថ្មីៗពេលដែលខ្ញុំបាន upload នៅពេលក្រោយៗទៀតបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅអនុវត្តទាំងអស់គ្នាអញ្ចឹងជាដំបូងខ្ញុំចូលធ្វើការចូលមកកាន់ chat យកមកបាទហ្នឹងហើយពេលយើងចូលមកដល់ទម្រង់ chat បែបនេះហើយបងប្អូនធ្វើការក៏លេខមកមើលខាងក្រោមកន្លែងពាក្យថា menu នេះបាទត្រេ3ហ្នឹងយើងចុចចូលមកបាទតបមកទៀតបងប្អូនធ្វើការយកអាកន្លែងរូបកងចាក់នេះបាទក្រោម profile យើងហ្នឹងបងប្អូនធ្វើការចុចចូលមកបាទបន្ទាប់មកទៀតបងប្អូនធ្វើការយកពាក្យ privacy បាទពាក្យ privacy ហ្នឹងបាទអាទី4នេះបាទបងប្អូនធ្វើការចុចលើហ្នឹងមកបាទហ្នឹងហើយបន្ទាប់មកទៀតបងប្អូន scroll ឡើងទៅលើទៅដើម្បីយើងទៅរកពាក្យមួយបងប្អូនបាទយើងទៅរកពាក្យមួយបាទគឺពាក្យមួយនេះបងប្អូនបាទនេះខ្ញុំអត់សូវជាអង់គ្លេសដែរទេបងប្អូនបាទគេដាក់ថា red A អក្សរអង់គ្លេសនេះបងប្អូនបាទណាបងប្អូនធ្វើការចុចចូលតាមខ្ញុំអញ្ចឹងមកបាទហ្នឹងហើយអញ្ចឹងពេលយើងចុចចូលមកឃើញវាបើកបែបនេះបងប្អូនធ្វើការចុចបិទមកបាទហ្នឹងហើយបងប្អូនធ្វើការចុចបិទតាមខ្ញុំអញ្ចឹងមកបាទហ្នឹងហើយអញ្ចឹងតមកទៀតយើងធ្វើការចាក់ចេញទៅវិញទៅបាទហ្នឹងហើយយើងចុចចាក់ចេញទៅវិញទៅបាទហើយខ្ញុំនឹងធ្វើការ chat ឲ្យបងប្អូនបានមើលអញ្ចឹងណាខ្ញុំសូមធ្វើការ chat ចាំមើលបងប្អូនបាទខ្ញុំធ្វើការផ្លាស់ប្ដូរ account សិនដើម្បី chat ឲ្យបងប្អូនមើលបាទហ្នឹងហើយអញ្ចឹងខ្ញុំសូមធ្វើការ chat ទៅ account នេះមួយបាទពាក្យថា account ទី2នេះបាទខ្ញុំសូមចុចចូលបាទអញ្ចឹងខ្ញុំសូមធ្វើការ voice ជាសំឡេងសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel បារាំង Hero KH Cambodia បាទអញ្ចឹងខ្ញុំសូមចុចផ្ញើទៅគាត់បាទហ្នឹងហើយបាទអញ្ចឹងខ្ញុំបានផ្ញើសារទៅគាត់ឲ្យបងប្អូនបាទហ្នឹងហើយអញ្ចឹងខ្ញុំចុចថយមកវិញមកបាទចុចថយមកវិញមកខ្ញុំសូមធ្វើការចូលទៅកាន់ account Diva នេះបាទចាំមើលថាតើពេលដែលខ្ញុំធ្វើការចូលទៅមើលហើយវាជូនដំណឹងឲ្យយើងឃើញថាតើមានចង់និយាយថាយើងបានចូលមើលអញ្ចឹងបងប្អូនបាទអញ្ចឹងខ្ញុំបានមកដល់ account នេះហើយខ្ញុំសូមធ្វើការចុចចូលមើលតែម្ដងបងប្អូនបាទអញ្ចឹងយើងចុចស្ដាប់មើលធម្មតាទៅបងប្អូនបាទសួស្តីបងប្អូនអញ្ចឹងណាគ្នាស្វាគមន៍មកកាន់ Channel បារាំងពេលយើងស្ដាប់ចប់អញ្ចឹងខ្ញុំសូមយើងផ្ញើទៅគាត់បាទគេអត់ដឹងថាយើងចូលមើលទេបងប្អូនបាទអញ្ចឹងខ្ញុំសូមធ្វើការចុចថយវិញបាទហ្នឹងហើយហើយបន្ទាប់មកខ្ញុំសូមធ្វើការចូលទៅ account ដែលបានផ្ញើសំឡេងនឹងមកបាទនេះ account ទី2នេះបាទអញ្ចឹងបងប្អូនធ្វើការចុចចូលមកបាទហ្នឹងហើយជាមួយខ្ញុំចូលមើលបាទអញ្ចឹងខ្ញុំចូលមើលហើយគឺ account ហ្នឹងគឺអត់មានឃើញសញ្ញាជូនដំណឹងថាខ្ញុំបានចូលមើលទេបងប្អូនបាទហ្នឹងហើយអញ្ចឹងការដាក់នេះគឺវាស្រួលមួយយ៉ាងដែរបងប្អូនបាទសម្រាប់អ្នកដែល chat មករំខានយើងអីចឹងណាបងប្អូនបាទហើយយើងចូលស្ដាប់មើលឬក៏យើងចូលមើលអក្សរដែលគេផ្ញើមកគឺគេអត់ដឹងថាយើងចូលមើលឬក៏មិនអីយូរទៅគេលែងផ្ញើលែង chat មកមកយើងហើយបងប្អូនបាទហ្នឹងហើយអញ្ចឹងបងប្អូនអាចធ្វើការទៅចុចបិទទាំងអស់គ្នាទៅបាទហ្នឹងហើយដើម្បីយើងអាចចូលមើល chat របស់គេទៅដើម្បីកុំឲ្យគេដឹងអញ្ចឹងបងប្អូនបាទហ្នឹងហើយអញ្ចឹងវីដេអូនេះក៏ដល់មកទីបញ្ចប់ហើយជាចុងក្រោយសូមបងប្អូនជួយចុច like និង Subscribe ដាក់សញ្ញាកណ្ដឹងឲ្យ Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗអំពីខ្ញុំបាទនៅវីដេអូបន្ទាប់ទៀតសូមអរគុណបងប្អូនសូមគោរពលាបាទ។